ចាក់ទៅក្រោមពីយកដែរបាត់បដៃអូបាទជូតធៀមទៀតហើយដល់យ៉ាងណាយ៉ាងណីទេបាទមកបាទលោហិតចេញពីធម្មបុលឆេមបៀនទឹកទី1 Round 1បាទសូមគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនបាទដល់គូបាទអន្តរជាតិមិត្តភាពកម្ពុជាថៃអូយអូយចូលមកស្វាគមន៍គ្នាមកបាទប្រមឹកបាទបង្គោលក្រហមគឺអេលីតតែក្តីបាទបង្គោលខៀវយកដែរមកពីប្រទេសថៃយាយគ្នាអើយបាទប្រមិត្តលោកតែដៃបន្តរខារាចោទាត់ជិះក្រុមទាត់ផងពីយកដេងកែងមុខកណោតពីយកដេងអីយយបាទគីរកចាត់អោបជង្គង់តែតែលោកអញ្ញាកណ្ដាលបបែកអីយ៉ាមួយកែងបាទលីតែក្ដីកែងសងពីរយកតែងអាយ៉ាកែងទៅណោអើយអើយបាទចូលហើយបាទប្រមិត្តអត់បញ្ហាអូយលីតែក្ដីបន្តការចូលចាក់ទឹកក្រោមពីយកដែរបាត់បដៃអូ1 2 3 4អត់ទាន់ទេមកប្រមាត់មិញដាក់កែងទៅម៉ាត់ទេ7 8 7មកប្រកួតកែងគាត់បាត់អាយុទៅមកប្រមាត់ក្ដោយអីយ៉ាអូបាយអេលីផាក់ដៃវិញមកប្រមាត់អូយបាទត្រូវកែងបងចុកដែងវិញមកប្រមិត្តបន្តការប្រកួតបន្តការប្រកួតអាយុយបាទអត់បញ្ហាលេងទីបន្តការប្រកួតបាទអាយុយបាទលោហិតចេញពីមកគោក្រហមនេះតែក្តីបាទលេខទី3ខឹងហើយបាទប្រមិត្តអាយុយបុកម៉ាត់កែងគាត់អាយុយអាយុយកោខោតាក់តាក់ទី1ពូតប្រយោជន៍សម្ពោធឆានវៀនតាក់ទី2រាំទូបាទមិនអីលើតែក្តីបែកបាទប្រមិត្តហើយតាក់នេះតាក់ទី2បាទបង្គោលខៀវយកដែងបាទប្រមិត្តហើយបង្គោលប្រហមពីអីលើតែក្តីអាយ៉ាបាត់បដៃអូចូលពេញណាស់បាទប្រមិត្តអើយយោជង្គង់បាទថៃប៉ងចាំធំណាស់បាទប្រមិត្តបាទតោះមួយជើងពីបង្គោលខៀវបាត់បដៃអូយអើយបាទលោកកញ្ញាក្តាមបាយបាទប្រមិត្តបាទលោហិតចេញពីបាទលោហិតចេញពីបង្គោលក្រហមពេលលើកក្តីតែអត់បញ្ហាទេបាទប្រមិត្តបាទប៉ែតអោយបាយទៀតអោយយោទុកណូតបាទគូនេះជួយចិត្តមែនទេបាទប្រមិត្តអើយអើយប
បាទលោកកញ្ញាក្រាំបែកបាទជូតឈាមទៀតហើយដងយ៉ាងណាយ៉ាងនេះទេដងប៉ែតឲ្យប្រកួតអត់ទេបាទប្រមត់ឈាមយ៉ាងនេះបាទលោកហត់ចេញច្រើនមែនតើមកពីលើចក្រៃបាទថាម្ដងនឹងទៀតទេបាទប្រមត់បើសិនជាឈាមទៀតដឹងអត់ទេដឹងប្រជុំហើយអើមកកាយរបស់លេខដៃមិនចឹងពីបាទបាទលេខដៃបាទហើយបាទប្រមត់ឈាមហូរមែនតើបាទប្រមត់អាយអើយលេខតែអត់ចិត្តទេបាទរួចបាទអត់ចិត្តទេបាទប្រមត់លេខក្តីចាំជ័យជម្នះដែលត្រូវលោកអញ្ញាក្តារនិងក្រុមគ្រូពេទ្យសម្រេចផ្អាកការប្រកួតនៅក្នុងទឹកទី